សូមស្វាគមន៍សូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិន Cambodia ទាំងអស់គ្នាជាទីមេត្រីពេលនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកបងប្អូនយើងបានទស្សនាពីទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងទីតាំងដែលខ្ញុំកំពុងតែបញ្ជាថតនេះបាទគឺខ្ញុំនឹងបញ្ជាដ្រូនឆ្ពោះទៅចាប់ដិតយកទស្សនវិជ្ជានៅខាងភូមិគោកធ្នងឃុំអូប្រាសាទស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហើយបងប្អូនបានទស្សនាពីទស្សនវិជ្ជានៅខាងភូមិគោកធ្នងនាពេលបច្ចុប្បន្ននេះផងដែរបាទភូមិគោកធ្នងនេះដែរធ្វើដំណើរចេញពីបាទខាងភ្នំធំមកខាងជើងបាទតែបន្តិចទេនឹងឃើញមានខ្លោងទ្វារវត្តមួយបងប្អូននេះខ្ញុំកំពុងតែបង្ហាញហ្នឹងបងប្អូនបាទនេះមុខផ្លូវចូលនោះមានខ្លោងទ្វារវត្តបាទគឺវត្តគោកធ្នងហ្នឹងតែម្ដងបាទលោកខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជាចាប់ពីខ្លោងទ្វារវត្តនេះរហូតដល់ចុងភូមិបាទព្រមទាំងផ្ដិតយកទស្សនវិជ្ជាផ្ទះបងប្អូនប្រជាពលរដ្ឋនៅខាងភូមិភ្នំធំថ្មីផងដែរចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅទីតាំងនេះនាពេលបច្ចុប្បន្នបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តទៅទៅដល់បងប្អូនទុកជាមុនផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬលើសលុះនៅពាក្យសម្ដីណាមួយក៏សូមអភ័យទោសដល់បងប្អូនពីចម្ងាយផងដែរបាទហើយបងប្អូនដែលចូលទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទច្រើន Cambodia នេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីបាទទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតដោយសារ Channel YouTube ចាស់ហ្នឹងបាទកំពុងតែបាទវាថាជាថាខូចតែម្ដងបងប្អូនបាទអញ្ចឹងបងប្អូនអាចចូលទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនថ្មីនេះបាទជាបន្តទៀតអំពីទស្សនវិជ្ជានិងសកម្មភាពផ្សេងៗនៅប្រទេសកម្ពុជាដែលខ្ញុំថតបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជារៀងរាល់ថ្ងៃផងដែរជាពិសេសគឺបងប្អូនដែលរស់នៅឯសមុទ្រដែលធ្លាប់បានបាទឧបត្ថម្ភដល់បងប្អូនប្រជាពលរដ្ឋយើងដែលខ្វះខាតហ្នឹងដែលបានផ្ញើតាមរយៈខ្ញុំបាទរៀបចំចែកអំណោយជូនហ្នឹងបាទអាចចូលទស្សនាវីដេអូនៅសកម្មភាពផ្សេងៗនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិននេះបាទគឺវិជ្ជរិន Cambodia នេះជាបន្តទៀតបាទឥឡូវនេះខ្ញុំជាដ្រូនមកចូលដល់ក្នុងភូមិជ្រៅហើយយើងឃើញមានកំពូលព្រះវិហារបាទខ្ញុំនឹងជាដ្រូនទៅដល់ព្រះវិហារនេះបន្ទាប់មកខ្ញុំបន្តដ្រូនរហូតដល់ចុងភូមិគោកធ្នងណាបងប្អូនបាទចឹងវីដេអូនេះគឺមានរយៈពេលរហូតដល់ទៅ13នាទីជាងបាទហើយខ្ញុំជាដ្រូនចេញមកពីខាងវត្តភ្នំប្រាសាទនេះបងប្អូនបាទគឺកំណត់ផ្លូវចរិត5គឺខ្ញុំជាដ្រូនបាត់មកបាទទឹកខាងកើតគឺចាប់ដាក់យកទស្សនវិជ្ជានៅក្នុងភូមិគោកធ្នងឃុំអូប្រាសាទចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជាបាទនៅក្នុងចុងឆ្នាំបាទ2022យ៉ាងនេះនៅសល់តែបាទ10ថ្ងៃទៀតទេបាទ11ថ្ងៃទៀតទេនឹងចូលឆ្នាំ2023ហើយអញ្ចឹងខ្ញុំនឹងបដិសេធទស្សនវិជ្ជានៅតំបន់ផ្សេងជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងនេះផងដែរ